តបអាកាសអ៊ុយក្រែនបានឲ្យដឹងនៅថ្ងៃអាទិត្យទី3ខែធ្នូថារុស្ស៊ីបានបាញ់យន្តហោះដ្រូន12គ្រឿងនិងមីស៊ីលគ្រូស៍មួយគ្រាប់លើអ៊ុយក្រែនកាលពីយប់ថ្ងៃសៅរ៍ដោយក្នុងនោះប្រព័ន្ធការពារដែនអាកាសអ៊ុយក្រែនបានបាញ់ទម្លាក់យន្តហោះដ្រូន10គ្រឿងនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តាមគងតបអាកាសអ៊ុយក្រែនមីស៊ីលគ្រូសរបស់រុស្ស៊ីมันត្រូវបានស្ទាក់បំផ្លាញនោះទេប៉ុន្តែមីស៊ីលនេះក៏มันបានទៅដល់គោលដៅនោះដែរ កងទ័ពអាកាសអ៊ុយក្រែនមិនបានប្រដាល់ប៉ានដេមីនលំអិតឡើយហើយក៏មិនបានបញ្ជាក់ថាតើមានរឿងអ្វីកើតឡើងចំពោះយន្តហោះដ្រូន២គ្រឿងដែលមិនត្រូវបានបញ្ចេញគំតិចយន្តហោះដ្រូន១០គ្រឿងក្នុងចំណោម១២គ្រឿងត្រូវបានបញ្ចេញគំតិចនេះជាលទ្ធផលដ៏ល្អដែលយើងបានឃើញជារៀងរាល់ថ្ងៃនេះជាការលើកឡើងរបស់អ្នកនាំពាក្យកងទ័ពអាកាសអ៊ុយក្រែនគួរបញ្ជាក់ថាតាមកងទ័ពអាកាសអ៊ុយក្រែនយន្តហោះដ្រូនខាងលើគឺជាប្រភេទយន្តហោះដ្រូនសាហិត ផល្លតដ ாய் អ៊ីរ៉ង់នឹងមានកោដៅឈ្មោះហោះទៅភៀកពីយុបរបស់អ៊ុយក្រែនហើយភៀកច្រើនត្រូវបានបាញ់ទម្លាក់នៅតំបន់ Meiskolew ស្ថិតនៅភៀកខាងត្បូងអ៊ុយក្រែនចំណែករុស្ស៊ីមិនបានធ្វើអត្ថាធិប្បាយអ្វីនៅឡើយទេកម្មវិធីនេះឧបត្ថម្ភដោយផេសជ្ជៈពើកម្លាំងខារាប៉ា